ទិញឡាន free តកង់ឲ្យមកពីកូរ៉េទៀតអត់បាក់បើកចេញខ្លួនឯងទេនេះវ៉ាវការបោន អត់ទៀតស៊ី វូវូសត្វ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 ណែមើលអេ ហើបខ្ញុំមិនមាត់បែមាត់ទី ត្រង់មកតោះតតតតតសត្វជួយមើលផងសត្វ មកមកត្រង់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 ដល់អត់អី OK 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 ចាំតាំងតាំងមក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 ត្រង់ត្រង់ត្រង់ មួយមួយតោះយកគូទៅណោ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 ដាក់មុខសដេះហ៎សិតអានបកមួយអានបកមួយអានបកមួយទាញស្កុតទាញស្កុតវ៉ាវមកទិញឡានពីកូរ៉េគេ free តកង់ឲ្យមួយទៀតនេះ បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកបើកទូរថយន្ត Lamborghini ទៀតហើយដែលមានពណ៌លឿងបាទលើកមុនគឺពណ៌ទឹកក្រូចបាទលើកនេះគឺ Lamborghini Urus បាទពណ៌លឿងស្រស់ស្អាតតែម្ដងហើយអ្វីដែលសំខាន់គឺរថយន្តនៅថ្មីមែនតើបងប្អូនទាំងក្នុងទាំងក្រៅហើយ option ក៏បាទ very special ទៀតបាទគឺ option VIP កៅអីខាងក្រោយដាច់តែម្ដងហើយអមជាមួយនឹង interior full carbon ហើយចំណែកខាងក្រៅវិញក៏ full carbon ដែរបងប្អូនមើលទៅតាណាក៏ carbon ដែរទាំង lift មុខ lift ក្រោយទាំងអា side mirror កញ្ចក់ចំហៀងទាំង side skirt បាទនិយាយទៅគឺ option ប៉ុណ្ណេះគឺកប់ហើយបងប្អូនណាបាទ option កម្រដែលយើងកម្រឃើញណា interior ហើយក្នុងក្រៅកបោនហើយកៅអីដាច់ទៀតជាប្រភេទ VIP ទៀតអញ្ចឹងមុននឹងដឹកទៅកាន់ភ្ញៀវយើងឈៀងមកចូលទិញផ្កាទៅសិនហើយយើងបានក្របអីត្រឹមត្រូវតែជូនភ្ញៀវមុននឹងដឹកចេញទៅណាហើយដោយសារតែយើងក្របនោះដោយសារតែជាកម្មវិធី birthday របស់គាត់បាទដោយសពម្ដងអញ្ចឹងភ្ញៀវគាត់ទិញតម្រូវសុទ្ធតែតម្រូវកម្មវិធីរបស់គាត់ហ្មងបាទអញ្ចឹងយើងរៀបចំឲ្យគាត់មកស្អាតហើយបាទយើងដឹកទៅ surprise គ្រួសារគាត់ដល់ទីតាំងតែម្ដងបាទគឺដូចទៅសពម្ដងអញ្ចឹងបាទហ្នឹងវាជាឯកទេសជំនាញរបស់ខ្ញុំហើយជាទូទៅហើយយើងក៏មានបាទកាដូខ្លះបាទមានសំប៉ាញហើយនឹងជាលក្ខណៈកតបផ្កាសម្រាប់ជូនពរណាបាទហើយយើងក៏ឆ្លៀតបានថតរូបជុំគ្នាមួយម្ចាស់ឡានដូចជាវីដេអូរដងអញ្ចឹងបាទសុទ្ធតែជាការស្រឡាញ់រាប់អានពួកគាត់ចំពោះខ្ញុំហើយក៏ដូចជាខ្ញុំចំពោះគាត់ដែរដែល support គ្នាទៅវិញទៅមកគ្រប់គ្រងគ្នាទៅវិញទៅមកអញ្ចឹងណាបាទហើយវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនបើសិនជាបងប្អូនត្រូវការប្រភេទបាទឡានទំនើបគ្រប់ស៊េរីបងប្អូនអាចតាក់ទងមកបានអរគុណជម្រាបលា bye bye.